េះអគារស្នាក់នៅរបស់សិស្សសាលានៅសាលារៀនក្នុងប្រទេសគីយ៉ានសម្រាប់ក្មេងៗសិស្សសាលា19នាក់ក្រមមន្ត្រីបាននិយាយថាយ៉ាងហោចណាស់កុមារចំនួន19នាក់បានស្លាប់នៅក្នុងគ្រោះអគ្គិភ័យនៅទីក្រុងរុករករ៉ែម៉ាឌីកណ្ដាលប្រទេសគីយ៉ាននេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មាន BBC នាថ្ងៃអង្គារទី23ខែឧសភាឆ្នាំ2023ដើម្បីទទួលបានដំណឹងថ្មីៗពីសារព័ត៌មានត្រយងសូមស្វែងរកត្រយងញូនៅលើ Telegram និងចុចជួនជាការស្រេចអគិភ័យបានឆាប់ឆេះនៅពាក់កណ្ដាលអាទ្រាបថ្ងៃច័ន្ទដោយបានឆាប់ឆេះអន្តេវាសិកដ្ឋាននៃអនុវិទ្យាល័យមួយកន្លែងនិងបណ្ដាលឲ្យសិស្សជាប់នៅខាងក្នុងនោះរដ្ឋាភិបាលបាននិយាយថាសេវាសង្គ្រោះបន្ទាន់កំពុងតស៊ូជួយបាញ់ពន្លត់ភ្លើងព្រោះលក្ខខណ្ឌអាកាសធាតុកាន់តែអាក្រក់យោងការស៊ើបអង្កេតបឋមបានបង្ហាញថាការឆាប់ឆេះនេះប្រហែលជាត្រូវបានចាប់ផ្ដើមដោយមានអ្នកលួចដុតដោយចេតនាប៉ុន្តែប៉ូលីសបាននិយាយថាពួកគេមិនទាន់អាចកំណត់អត្តសញ្ញាណជនសង្ស័យណាម្នាក់នោះទេរបាយការណ៍នៅព្រឹកថ្ងៃអង្គារបានកត់ត្រាចំនួនអ្នកស្លាប់ថាអាចមានអ្នកស្លាប់ច្រើនជាងនេះដោយមនុស្សយ៉ាងហោចណាស់20នាក់បានបាត់បង់ជីវិតខណៈអ្នកស្លាប់ដំបូងត្រូវបានគេរកឃើញថាស្លាប់ក្មេងៗ19នាក់នៅកន្លែងអន្តេវាសិកដ្ឋាននោះទន្ទឹមនោះមានមនុស្សជាច្រើនផ្សេងទៀតបានរងរបួសហើយខ្លះទៀតកំពុងត្រៀមជម្លៀសទៅកាន់រដ្ឋធានី Georgetown ដែលជាមជ្ឈមណ្ឌលពិសេសមួយដែលត្រូវបានបង្កើតឡើងយ៉ាងណាមិញប្រធានាធិបតីនៃប្រទេសគីយ៉ានលោកអ៊ីរ៉ាវ៉ាន់អាលីបាននិយាយថានេះជាគ្រោះមហន្តរាយដ៏ធំមួយវាជារឿងដ៏អាក្រក់វាពិតជាឈឺចាប់ណាស់លោកអាលីបន្តថាក្រុមគ្រូពេទ្យដែលប្រចាំការនៅអាកាសយានដ្ឋាននៃរដ្ឋធានី Georgetown នឹងត្រូវត្រៀមដើម្បីឲ្យកុមារគ្រប់រូបទទួលបានការមើលថែនិងទទួលបានការយកចិត្តទុកដាក់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃគីយ៉ានលោក Robinson Ben ស្ថិតនៅកន្លែងកើតហេតុនៃគ្រោះមហន្តរាយហើយនាយករដ្ឋមន្ត្រីនិងមន្ត្រីរដ្ឋាភិបាលផ្សេងទៀតកំពុងធ្វើដំណើរទៅទីនោះសូមជម្រាបថាប្រទេសគីយ៉ានគឺស្ថិតនៅចន្លោះប្រទេសវេណេស៊ុយអេឡានិងសូរីណាមនៅលើឆ្នេរសមុទ្រភាគខាងជើងនៃតំបន់អាមេរិកខាងត្បូងសូមអរគុណចំពោះការគាំទ្រ Top News